안녕하세요 សួស្តីទាំងអស់គ្នាឥឡូវយើងមកចូលមករៀនមេរៀនទី5ហើយទាំងអស់គ្នាអឺ 주말 잘 보내세요 주말 잘 보내세요 ហ្នឹងប្រែថាម៉េចទាំងអស់គ្នាប្រែថាអឺ 주말 ប្រែថាចុងសប្តាហ៍ទាំងអស់គ្នាបាទ 주말 នេះគឺថាចុងសប្តាហ៍ 잘 នេះគឺថាល្អ 보내 នេះគឺផ្ញើឬក៏ចំណាយពេល 세요 ហ្នឹងសូមអញ្ចឹងណាអញ្ចឹង 주말 잘 보내세요 ហ្នឹងគឺមានន័យថាបាទមានន័យថាសូមចំណាយពេលចុងសប្តាហ៍ហ្នឹងអឺឲ្យបានល្អសូមចំណាយពេលចុងសប្តាហ៍ឲ្យបានសប្បាយអញ្ចឹងណាអឺ 잘 ហ្នឹងបានន័យថាល្អឬក៏សប្បាយអញ្ចឹងទៅតើគ្នាអឺឥឡូវយើងចូលមកខាងក្រោមម្នាក់នេះទាំងអស់គ្នាម្នាក់នេះគេនិយាយថា 안녕히 주무세요 អឺ 안녕히 주무세요 ហ្នឹងអឺអឺសូមគេងបាទសូមគេងអឺសូមគេងលក់សុបិនល្អអញ្ចឹងណាបងប្អូនគ្នា 안녕히 주무세요 សូមគេងលក់សុបិនល្អអញ្ចឹងណាឬក៏អឺភាសាអង់គ្លេសគេថាស្អីគេ good night អញ្ចឹងណាប៉ុន្តែពាក្យហ្នឹងគេនិយាយទៅកាន់មនុស្សចាស់ពាក្យគួរសមទៅដល់គ្នា 주무 នេះគេងអញ្ចឹងសូមគេងណាសូមគេងបាទ good night អញ្ចឹងណាបងប្អូនគ្នាហើយអឺហើយដល់ពេលមនុស្សចាស់គេនិយាយមកកាន់ក្មេងវិញគេនិយាយពាក្យអត់សូវគួរសមទេទាំងអស់គ្នានេះអឺ 잘 자요 អឺ 잘 ហ្នឹងគឺថាល្អ 자 ហ្នឹងគឺថាដេកអញ្ចឹងបានន័យថាដេកល្អមែនអត់អត់ទេគេថាអឺហ្នឹងហើយអឺគេងលក់ឲ្យបានស្កប់ស្កល់អីអញ្ចឹងឬក៏ហ្នឹងហើយរាត្រីសួស្តីអញ្ចឹងណាពាក្យកាត់គេហ្នឹងហើយរាត្រីសួស្តីសុបិនល្អអញ្ចឹងណាអឺតិចទៀតចាំខ្ញុំសរុបមេរៀនឡើងវិញបងប្អូនគ្នាបន្តមកទៀតបងប្អូនគ្នា 안녕히 주무셨어요 ដល់ពេលគេផឹកឡើងហ្នឹងទាំងអស់គ្នាគេផឹកឡើងគេសួរដល់គេផឹកឡើងគេសួរ 안녕히 주무셨어요 ដល់ពេលសួរអញ្ចឹងអឺកូនក្មេងគេសួរទៅមនុស្សចាស់គេសួរអញ្ចឹងទាំងអស់គ្នាអឺតើគេលក់អឺសុបិនល្អតើគេលក់ស្រួលទេអញ្ចឹង 안녕히 주무셨어요 តើគេលក់ស្រួលទេហើយណែ잘 잤어요 ហើយដល់ពេលមនុស្សចាស់គាត់ឆ្លើយមកវិញណែបាទ 잘 잤어요 បានខ្ញុំបានគេងលក់សុបិនល្អស្រួលហើយខ្ញុំបានគេងលក់ស្រួលអញ្ចឹងណាហ្នឹងហើយឥឡូវយើងទៅខាងក្រោមទៀតបងប្អូនគ្នាខាងក្រោមគឺអឺ 잘 먹겠습니다 잘 먹겠습니다 នេះបានន័យថាអឺខ្ញុំញ៉ាំខ្ញុំនឹងញ៉ាំឲ្យឆ្ងាញ់ហើយខ្ញុំញ៉ាំឲ្យឆ្ងាញ់ 잘 먹겠습니다 ខ្ញុំនឹងញ៉ាំឲ្យឆ្ងាញ់គេដូចថាគេលើកម្ហូបមកអញ្ចឹងណាគេលើកម្ហូបមកហើយម្នាក់ហ្នឹងគាត់និយាយថា 잘 먹겠습니다 អឺខ្ញុំនឹងញ៉ាំឲ្យឆ្ងាញ់អញ្ចឹងណាហើយដល់ពេលម្នាក់ដែលលើកម្ហូបនេះគាត់និយាយវិញថា 많이 많이 នឹងប្រែថាច្រើនទាំងអស់គ្នាច្រើន 드세요 드세요 សូមពិសាអញ្ចឹងសូមពិសាឲ្យបានច្រើនអញ្ចឹងណាទាំងអស់គ្នាសូមពិសាឲ្យបានច្រើនឥឡូវគេពិសាហើយហើយម្នាក់នេះមិញគេញ៉ាំហើយទាំងអស់គ្នាដល់គាត់ញ៉ាំហើយគាត់ថា 잘 잘 먹었습니다 잘 먹었 មកនឹងប្រែថាញ៉ាំហើយបងប្អូនគ្នា 습니다 នេះពាក្យគួរសមអញ្ចឹង 잘 នឹងគឺថាឆ្ងាញ់ល្អអញ្ចឹងណាអញ្ចឹង 잘 먹었습니다 បានន័យថាខ្ញុំញ៉ាំបានឆ្ងាញ់ណា 잘 먹었습니다 គេញ៉ាំហើយគេនិយាយអញ្ចឹង 잘 먹었습니다 ហើយដល់ពេលអ្នកលក់នេះគាត់និយាយវិញណែចាអញ្ចឹងណាខាងក្រោមទៀតអឺ 주말 잘 보내세요 យើងរៀនពីដំបូងតើគ្នា 주말 ចុងសប្តាហ៍ 잘 ហ្នឹង ល្អ 보내세요 ចំណាយពេលសូមចំណាយពេលចុងសប្តាហ៍និយាយរួមទៅរីករាយថ្ងៃចុងសប្តាហ៍សរុបពាក្យវារីករាយថ្ងៃចុងសប្តាហ៍ហើយដល់ពេលខាងនេះវិញណែ 주말 잘 보내세요 ហ្នឹងហើយរីករាយថ្ងៃចុងសប្តាហ៍អញ្ចឹងទាំងអស់គ្នាឥឡូវយើងសរុបមេរៀនយើងសារឡើងវិញបាទ OK យើងសាដានមេរៀនយើងសារឡើងវិញបាទ 주말 잘 보내세요 주말 잘 보내세요 ប្រែថារីករាយថ្ងៃចុងសប្តាហ៍ 안녕히 주무세요 បាទអឺ good night 잘 자요 អឺ good night អឺគេងលក់ស្រួលសូមឲ្យអឺ good night ដល់គ្នាទាំងអស់គ្នា ពាក្យនេះគឺមនុស្សចាស់ប្រើមកកាន់ក្មេងពាក្យនេះមនុស្សក្មេងប្រើទៅកាន់ចាស់ 안녕히 주무세요 good night 잘 자요 good night ដូចគ្នាទាំងអស់គ្នាទៅមុខទៀតបាទ 안녕히 주무셨어요 អឺ good morning តើគេងលក់ស្រួលទេតើគេងលក់ស្រួលទេណែ잘 잤어요 បាទខ្ញុំគេងលក់ស្រួលទេខាងក្រោមទៀតទាំងអស់គ្នាបាទ잘 먹겠습니다 ខ្ញុំនឹងញ៉ាំឲ្យបានឆ្ងាញ់많이 드세요 សូមពិសាឲ្យបានច្រើនបាទឥឡូវពិសារួចហើយទាំងអស់គ្នាបាទ잘 먹겠습니다 អឺខ្ញុំញ៉ាំបានឆ្ងាញ់ហ៎ណែចា 주말 잘 보내세요 រីករាយថ្ងៃចុងសប្តាហ៍ណែបាទ 주말 잘 보내세요 រីករាយថ្ងៃចុងសប្តាហ៍បាទខាងក្រោមទៀតអអ축하합니다 축하합니다 នេះគឺថាប្រែថាអរីករាយបាទអបអរសាទររីករាយអញ្ចឹងណាអបអរសាទរ축하합니다 គេនិយាយមកវិញ 감사합니다 ទាំងអស់គ្នាបាទ 축하합니다 ឆជាឈូកឈូខាឈូកា합니다 추가합니다 추가합니다 ទាំងអស់គ្នាបាទហើយសំឡេងវាទាំងអស់គ្នាគឺអឺសំឡេងវាសំឡេងវាចាំមើលខ្ញុំបញ្យល់បន្តិចសំឡេងអក្សរហ៊ីអឺតគឺមិនសូវជាបញ្ចេញសំឡេងទេទាំងអស់គ្នាអញ្ចឹងយើងសរសេរបែបនេះមែនអត់ឈអ៊ូឈូឈូនឹងកឈូមិនបានយើងអានថា축하합니다 វិញទាំងអស់គ្នា 추가 ឈូងក៏ឈូកមិនយើងមិនអានថា 축하 ទៅព្រោះអានេះសលេងអក្សរហមែនអត់អត់ទេសលេងអក្សរហអត់បញ្ចេញសលេងទេបាទយើងយកអាខាងក្រោមនេះអក្សរកអញ្ចឹង 추가 추가 ហាំអានេះមិនបានយើងមិនអាន 합니다 វិញព្រោះឲ្យភីអ៊ឹបនៅក្រោមស្មើអក្សរបមែនណាជើងបអត់ទេទាំងអស់គ្នាគឺវាអាបហ្នឹងវាប៉ះជាមួយនីអឺននេះវាស្មើនឹងអក្សរមកមីអ៊ឺមសលេងវាទាំងអស់គ្នាអញ្ចឹង 축하합니다 បងប្អូនយល់ទេអាពាក្យនេះយើងប្រែយើងអានថា 축하함 វាតែហាំហាំបែបហ្នឹងវិញ 축하합니다 តាមពិតភីអ៊ឺបហ្នឹងវាប្រែសលេងមកអក្សរមកវិញអញ្ចឹង 축하합니다 ទាំងអស់គ្នាសង្ឃឹមថាទាំងអស់គ្នាយល់ OK មេរៀនយើងថ្ងៃហ្នឹងប៉ុណ្្នឹងឯងទាំងអស់គ្នាជួបគ្នាថ្ងៃក្រោយ 안녕។